OK គ្រប់ជំរាបសួរទៅដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែរតែងតែតាមដានទស្សនាវីដេអូចេញក្រុមការងាររបស់យើងខ្ញុំអញ្ចឹងពាក់ព័ន្ធជាមួយនឹងថ្ងៃនេះគឺខ្ញុំនិយាយអំពីរបៀបនៃការប្រើប្រាស់ Watermark អញ្ចឹងពាក់ព័ន្ធជាមួយនឹង Watermark គឺយើងចូលទៅកាន់ design នេះ Watermark ខ្ញុំនិយាយបកស្រាយឲ្យអ្នកទាំងអស់គ្នាងាយយល់បន្តិចគឺយើងអាចដាក់ជា limit សញ្ញាអ្វីមួយដើម្បីសង្កល់ថាវាជាឯកសាររបស់យើងនិយាយខ្លីគឺជាកម្មសិទ្ធិរបស់យើងក៏យើងអាចនិយាយថាវាជាកម្មសិទ្ធិបញ្ញារបស់យើងក៏ថាបាននៅកន្លែងហ្នឹងអញ្ចឹងគឺដំបូងគឺយើងចូលទៅកាន់ design នេះតែខ្ញុំ click លើ design មួយនេះមិញហ្នឹងហើយយើងចូលទៅកាន់ watermark នៅកន្លែងនេះអញ្ចឹងនៅកន្លែងនេះគឺវាមាន form វាស្រេចតែម្ដងអត់បញ្ហាទេកន្លែងហ្នឹងតែបើសិនយើងចង់បានផ្លែយើងអាចចុចលើពាក្យថា custom watermark ចុចលើពាក្យ custom watermark កន្លែងនេះដាក់ no watermark នៅកន្លែងមានន័យថាវាអត់មានស្រេចទេតែបើសិនយើងចង់បាននេះយើងអាចដាក់វាកន្លែងនេះនៅកន្លែងនេះយើងអាចប្រើវាជារូបភាពកន្លែងដាក់ថា select picture អានេះបើសិនយើងចង់បញ្ចូលកម្មសិទ្ធិរបស់យើងជារូបភាពយើងអាចបញ្ចូលវាជារូបភាពមកហើយយើងចូលទៅរូបភាពយើងដាក់អូខេមកថាឥឡូវខ្ញុំដាក់រូបភាពកូនក្មេងមិញដើម្បីរក្សាជាកម្មសិទ្ធិរបស់ខ្ញុំអញ្ចឹងខ្ញុំ click OK អញ្ចឹងមកអូខេគឺចេញរូបអូនតូចនេះមើលទៅរៀងព្រាលបន្តិចណាព្រោះអាហ្នឹងគេអត់ឲ្យចេញឲ្យច្បាស់ពេកទេគណៈចេញច្បាស់ពេកវាប៉ះពាល់ដល់ឯកសាររបស់យើងដែរអូខេឬក៏យើងអាចដាក់វាជាអក្សរក៏បានខ្ញុំចូលតម្រងទៀតយក custom watermark ហើយ click លើពាក្យ text watermark អញ្ចឹងនៅកន្លែង text នៅកន្លែងនេះគឺយើងអាចសរសេរមកនេះកន្លែង font size font នៅកន្លែងហ្នឹង color យើងចង់ដាក់ពណ៌អីក៏បាននៅកន្លែងហ្នឹងហើយជា language យើងចង់ដាក់ជាភាសាខ្មែរក៏បានហើយនេះនៅកន្លែងនេះថាឥឡូវខ្ញុំសរសេរឈ្មោះរបស់ខ្ញុំអញ្ចឹងអូខេខ្ញុំសរសេរអញ្ចឹងចុច OK ណាអូខេនេះគឺឈ្មោះរបស់ខ្ញុំឃើញរៀងព្រាលនៅពីក្រោយអញ្ចឹងណាអត់បញ្ហាទេកន្លែងហ្នឹងខ្ញុំគិតថាស្រួលសម្រាប់អ្នកទាំងអស់គ្នាបាទអញ្ចឹងមានតែប៉ុណ្្នេះហ្នឹងឯងពាក្យព័ន្ធជាមួយនឹងរបៀបនៃការប្រើប្រាស់ watermark ឬក៏ជារបៀបដាក់ឯកសារជាកម្មសិទ្ធិរបស់យើងបាទហើយខ្ញុំមានតែប៉ុណ្្នេះហើយសូមគោរពជម្រាបលាទៅដល់មិត្តភក្តិទាំងអស់គ្នាឬក៏សិស្សានុសិស្សទាំងអស់ដែលតែងតែតាមដានទស្សនាវីដេអូចេញក្រុមការងារខ្ញុំបាទសូមគោរពលា